ករណីកុមារាអាយុ9ឆ្នាំម្នាក់ស្លាប់ដោយសារជំងឺផ្ដាសាយបាក់សីប្រភេទ H5N1 នៅខែកុម្ភៈឆ្នាំ2024នេះក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីករណីស្លាប់ដោយសារជំងឺផ្ដាសាយបាក់សីលើកុមារាអាយុ9ឆ្នាំប្រភេទ H5N1 ពីវិទ្យាស្ថានជាតិសុខភាពសាធារណៈកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2024ដែលមានទីលំនៅក្នុងភូមិកាពោ1ឃុំអូរឫស្សីក្រុងក្រចេះខេត្តក្រចេះទោះជាមានការយកចិត្តទុកដាក់ថែទាំនិងជួយសង្គ្រោះពីសំណាក់ក្រុមគ្រូពេទ្យក៏ដោយក៏ស្ថានភាពសុខភាពកុមារមានសភាពធ្ងន់ធ្ងររួមមានគ្រុនក្តៅពិបាកដកដង្ហើមហត់ក្អកនិងសន្លប់ទើបធ្វើឲ្យកុមារបានស្លាប់នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2024តាមការសាកសួរបង្ហាញថានៅផ្ទះអ្នកជំងឺ Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបតាមការសាកសួរបង្ហាញថានៅផ្ទះអ្នកជំងឺមានមាន់5ក្បាលនិងទា3ក្បាលបានងាប់ហើយបានយកមាន់ទាទាំងនោះមកធ្វើជាម្ហូបសម្រាប់បរិភោគក្រុមឆ្លើយតបបន្ទាន់របស់ក្រសួងសុខាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបាននឹងកំពុងសហការជាមួយនឹងក្រុមការងារនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងក្រសួងបរិស្ថានអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ធ្វើការអង្កេតស្រាវជ្រាវយ៉ាងសកម្មលើការកើតឡើងនៃជំងឺផ្ដាសាយបាក់សីនិងធ្វើការឆ្លើយតបទៅតាមវិធីសាស្ត្រនិងពិធីសាស្ត្របច្ចេកទេសបន្តការស្វែងរកប្រភពចម្លងទាំងលើសត្វនិងមនុស្សនិងបន្តស្វែងរកករណីសង្ស័យនិងអ្នកប៉ះពាល់ដើម្បីទប់ស្កាត់ការឆ្លងបន្តទៅកាន់អ្នកដទៃទៀតក្នុងសហគមន៍ព្រមទាំងចែកជូននៅឱសថតាមមីឡូដល់អ្នកប៉ះពាល់ជិតស្និទ្ធនិងធ្វើយុទ្ធនាការអប់រំសុខភាពប្រជាពលរដ្ឋនៅក្នុងភូមិដែលបានកើតហេតុខាងលើនេះផងដែរក្រសួងសុខាភិបាលសូមក្រើនរំលឹកសារជាថ្មីម្ដងទៀតដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ប្រុងប្រយ័ត្នឲ្យបានខ្ពស់លើជំងឺផ្ដាសាយបាក់សីជានិច្ចពីព្រោះជំងឺផ្ដាសាយបាក់សី H5N1 នេះនៅតែបន្តគំរាមកំហែងដល់សុខភាពប្រជាពលរដ្ឋយើងហើយក៏សូមជម្រាបជូនដល់បងប្អូនថាប្រសិនបើមានអាការៈក្តៅខ្លួនក្អកហៀសំបោរឬពិបាកដកដង្ហើមនិងមានប្រវត្តិធ្លាប់ប៉ះពាល់ជាមួយនឹងមាន់ទាឈឺឬក៏ស្លាប់អំឡុងពេល14ថ្ងៃមុនថ្ងៃចាប់ផ្ដើមមានរោគសញ្ញាសូមកុំទៅជួបជុំឬទៅទីប្រជុំជនដែលមានមនុស្សច្រើននិងត្រូវស្វែងរកការពិគ្រោះយោបល់និងការពិនិត្យព្យាបាលទៅតាមមូលដ្ឋានសុខាភិបាលដែលនៅជិតលោកអ្នកបំផុតឲ្យបានឆាប់និងទាន់ពេលវេលា